ម៉ាក់កំពុងក្អកកូនតើអូនបានញ៉ាំថ្នាំហើយឬនៅញ៉ាំហើយប៉ុន្តែបន្ធូរស្បើយសោះអត់អញ្ចឹងប្រើវូតទៅសេរ៉ូវូតពណ៌ខៀវសម្រាប់ក្អកស្លេកសេរ៉ូវូតពណ៌ក្រហមសម្រាប់ក្អកស្ងួតជាមួយរសជាតិប្រហើរជាអង្កាមបំផាត់ក្អកយ៉ាងមានប្រសិទ្ធភាពបាននៅអារម្មណ៍ធូរស្បើយក្នុងអុកកំកមិនដែលមកកូនមកអោបសេរ៉ូវូតអ្នកជំនាញបំផាត់ក្អកសេរ៉ូវូតដំណោះស្រាយបញ្ហាក្អកដែលខ្ញុំជឿទុកចិត្ត